បាទសូមជម្រាបសួរអស់លោកអ្នកបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ khmercourse.com បាទសម្រាប់វីដេអូនេះផងដែរខ្ញុំសូមជ្រើសរើសបទចម្រៀងមួយបទមកបង្ហាញអំពីរបៀបលេងអកដង់នៅបទស្ទឹងសែនប៉ារីសហើយបទនេះដែរខ្ញុំជ្រើសរើសយក version របស់លោកឌុំវិរៈសិទ្ធិមកបង្ហាញបាទដូច្នេះចំពោះបទចម្រៀងមួយបទនេះគឺខ្ញុំមិនបានបង្រៀនបងប្អូនទាំងអស់គ្នាបានក្បោះក្បាយទេគ្រាន់តែខ្ញុំលើកយកមកបង្ហាញអំពីរបៀបលេងអកដង់តែប៉ុណ្ណោះបាទដូច្នេះកុំអោយខកខានពេលវេលាយូរសូមបងប្អូនបានមើលហើយនឹងលេងទាំងអស់គ្នាបាទសូមចាប់ផ្ដើមនេះគឺជាវីដេអូដែលបង្ហាញអំពីរបៀបលេងបទចម្រៀងស្ទឹងសែនប៉ារីសបាទហើយក៏សូមអរគុណចំពោះការតាមដានវីដេអូនេះផងដែរបើដូច្នេះកុំអោយខកខានក្នុងការទទួលបានវីដេអូថ្មីថ្មីពី Channel ខ្មែរខតសូមលោកអ្នកបងប្អូនចុចពាក្យថា Subscribe រួចចុចរូបមិនដឹងនឹង Like Page របស់ខ្មែរខតរួចដាក់ពាក្យថា See First ដើម្បីទទួលបានវីដេអូថ្មីថ្មីពី Channel ខ្មែរខតផងដែរបាទសូមអ
គុណ